தாவுனார்கள். அத்தங்கி தொலைத்த மீட்பு அத்தாங்க தந்திரு பாமன் சந்தி மைந்த கட்பச்சேட்டா சிம்சிமை கிழிச்சிப்பதை பிற்பக்காட் பண்ணி ஆகிய மைந்த நாய் தத்து நம்பி பண்ணாத பண்ணி நம்ம ஜாப்பா ចាស់ទុំក្នុងគ្រួសារខ្ញុំអាចបច្ចេកមន្ត្រីមូលដ្ឋានស្រុកខ្ញុំក៏អាចធ្វើសាក់សៃដែរចុះសុខកំណត់របស់នេះនៅទីណាស្រុកកំណត់ខ្ញុំគឺរដ្ឋគុំតកោឆិនស្រុកឈុំឆិនតំបន់លំចិនលោកចាំក្រោយពីដែលយើងសុទ្ធនឹងហើយទៅសម្រេចចិត្តថាគួរតែទទួលពាក្យបណ្ដឹងរបស់នេះឬក៏អត់តានេះមានទីតាំងស្នាក់អាស័យទីលោកម្ចាស់ប៉ាខ្ញុំនឹងកូនខ្ញុំទៅពីរអ្នកនៅរាជធានីគ្មានគេសម្ដានទីប្រាក់ចូលរាជធានីគឺដើរសំពីតាមផ្លូវណាហើយជុកនេះនៅក្នុងដំណាក់យឺតជាបណ្ដោះអាសន្នសិនជុកចាំពេលយើងសុំដឹងច្បាស់ហើយចាំនិយាយគ្នាទៀតបាត់សម្រាកម៉ែម៉ែម៉ែតែមិនអាចថាមានគ្រប់សពគ្រប់បែបយ៉ាងតែអត់ខ្វះការហូបចុកនិងស្នាក់អាស្រ័យទីនាងនគរនាងស្នាក់នៅទីនេះបន្តអសោះបើសិនជានាងត្រូវការអីប្រាប់ខ្ញុំអត់ចុះមិនបាច់គួរសងទីសូមអរគុណលោកកងសើខ្ញុំនគរខ្ញុំទាំង3នាក់មានកន្លែងជ្រកកាំងគឺអរគុណលោកបានតាហើយនាងពូគាត់ទៅទុកខាងនេះទៅហើយគុំបាត់មិនឲ្យសោះបាទសូដង្កាពុទ្ធទើបសឹកតាំងសារិយាចឹងទើបអាចដឹងថាសំដីសិលមានថាតាភាពពីខាងណាទើបជាការពុទ្ធមហន្តបាទលោកចាបញ្ជាកំណត់មើលថាឈិនសិលនឹងគោរបស់គេហើយនាំឈិនសិលមកក្នុងបន្ទប់នេះយើងនឹងការសួរនោះបាទបាទ
បន្តគិតអស់ក្រៀតចិត្តទៅសំណាក់ជាមួយនឹងគ្នាដើម្បីស្ដាប់ពីចំណាយរបស់ឈីនស៊ីលីហើយធ្វើជាសាក់សីក្នុងរឿងនេះទៅថៃក្រុងស្ដាប់ខ្ញុំមកច្បាស់ខ្ញុំគ្រាន់ចង់ឲ្យនេះព្រឹងជាមួយថាបើមិនអាចប្រកាសថាមាននឹងព្រះអសុបនេះជាប្តីប្រពន្ធទីនោះប្រហែលជានេះមិនអាចរួចទុកខ្លៃបន្លំជារីកជុំទីលោកមិនចាប់បានគឺលៀនខ្ញុំមកពីចម្ងាយមកខៃផងគឺព្រោះចង់យកតំណែងបរណភាពឲ្យពុកម្ដាយស្វែងប្រាប់ប្តីគឺចង់ឲ្យគាត់ទៅពីមកជួយពុកវិញខ្ញុំមិនដឹងអីដល់សាមូលហេតុផ្សេងខ្លាចបន្លំជារិទ្ធិបងតើចាំគាត់ពីមិនតែមូលដ្ឋានសុខនេះមកដល់ទីនេះហើយយើងនឹងអាចសុខទៅច្បាស់ថាសម័យរបស់នេះគឺជាការពិតឬក៏មិនពិតនោះមិនចាប់ប៉ាករឿងនេះមិនត្រឹមតែមន្ត្រីមូលដ្ឋានខ្ញុំអាចបញ្ជាក់ទេខ្ញុំធំពេញវិញនៅភូមិតកោឆេនក្រោយពីរៀបការចប់ក្នុងគ្រួសារឆេនមនុស្សម្នាទាំងឡាយគឺតែដឹងរឿងនេះពួកគេគឺតែអាចធ្វើសាក់សាច់ប៉ុន្តែមុនពេលនេះខ្ញុំចាំបាច់ធ្វើការស្វែងយល់ឲ្យបានច្រើនពីសភារបស់នេះនិងព្រះអធិបតីសូមនឹងរៀបរងប្រាប់ខ្ញុំម្ដងមួយទៀតចា៎មកដល់ខ្ញុំឆ្លាប់ចោលខ្ញុំតាំងពីដើមខ្ញុំទៅដល់ភូមិតកោឈិនជាមួយពុកខ្ញុំពុកខ្ញុំក៏បានបង្កើតឋានៈដ៏តូចមួយនៅក្នុងភូមិចឹងជឿពលថាមួយថ្ងៃពីចារណាកំហុសខ្លួនឯង3ដងមនុស្សបើមិនស្មោះត្រង់នឹងគេមនុស្ស
ิจารณาความคนไอ้ไปต่อเมื่อมนุษย์ป้าจะรักมันเตียงตรังคุณสารบอนนี่